បាទទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីបញ្ហាបន្ទប់ទឹកគឺជារឿងមួយដែលប្រជាពលរដ្ឋមួយចំនួនដែលឧស្សាហ៍ដើរមកលេងនៅជួរមាត់ទន្លេក៏ដូចជាមុខព្រះបរមរាជវាំងពួកគាត់មួយចំនួនមិនបានដឹងថាមានបន្ទប់ទឹកនៅក្បែរនេះនោះទេហើយនេះពួកគាត់បានគិតថាប្រហែលជាខ្វះបន្ទប់ទឹកនៅទីនេះការពិតបន្ទប់ទឹកយើងមានប៉ុន្តែមិនមានសញ្ញាសម្គាល់ថាបន្ទប់ទឹកនៅទីណាហើយបងប្អូនប្រជាពលរដ្ឋមួយចំនួនគាត់បានសំណូមពរឲ្យអាជ្ញាធរពាក់ព័ន្ធបង្កើតបន្ទប់ទឹកបន្ថែមទៀតដើម្បីងាយស្រួលដល់ពួកគាត់បានឃើញក៏ដូចជាងាយស្រួលដល់ពួកគាត់ទៅបន្ទោបង់ផ្សេងៗទាំងបន្ទោបង់តូចឬក៏ធំផ្សេងៗនោះនៅក្នុងការដំណើរកំសាន្តរបស់ពួកគាត់នេះគឺពួកគាត់តែងតែទិញអាហារក៏ដូចជាទឹកសម្រាប់បរិភោគហើយនេះមួយចំនួនអាចនឹងមានបញ្ហាចង់បាត់ជើងតូចតែមិនដឹងថាបន្ទប់ទឹកនៅទីណាហើយនេះការកង្វះបន្ទប់ទឹកក៏ដូចជាបន្ទប់ទឹកតិចពេកដែលធ្វើឲ្យពួកគាត់ពិបាកនឹងការស្វែងរកក្នុងការទៅបន្ទោបង់នោះពួកគាត់សង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធនឹងបង្កើនបន្ទប់ទឹកបន្ថែមទៀតនៅបរិវេណខាងមុខព្រះបរមរាជវាំងនេះក៏ដូចជានៅតាមជួរក្បែរមាត់ទន្លេនេះនៅទីណាដែលសមគួរមួយនោះការដែលមិនមានបន្ទប់ទឹកគ្រប់គ្រាន់ជាពិសេសគឺសម្រាប់មនុស្សប្រុសសម្រាប់បងប្អូនប្រជាពលរដ្ឋជាបរោះងាយស្រួលទេអាចនឹងទៅបន្ទោបង់នៅជាកន្លោះកន្លៀតណាមួយដែលអាចងាយស្រួលសម្រាប់ពួកគាត់បានភ្លាមក៏ប៉ុន្តែសម្រាប់នារីគឺពួកគាត់ពិបាកនៅក្នុងការធ្វើការបន្ទោបង់ណាស់ទស្សនិកជនសូមជួបជាមួយនឹងការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋបន្តិចទាក់ទងនឹងកង្វះបន្ទប់ទឹកក៏ដូចជាសំណូមពរសម្រាប់អាជ្ញាធរពាក់ព័ន្ធដើម្បីដាក់បន្ទប់ទឹកបន្ថែមនៅទីតាំងទេសចរនៅឯជួរមាត់ទន្លេក៏ដូចជាមុខព្រះបរមរាជវាំងនេះសម្រាប់បន្ទប់ទឹកខ្ញុំគាត់ថាអត់តន់គ្រប់គ្រាន់សម្រាប់ភ្ញៀវទេសចរព្រោះវាសាឃើញរឿងវារឿងឆ្ងាយអញ្ចឹងបាក់ក្នុងការនិយាយពេលយើងបន្ទោបងអញ្ចឹងចង់ឲ្យទីថាអាជ្ញាធរពាក់ព័ន្ធឯងគាត់ជួយចង់និយាយថាជួយសាងសង់ជាបន្ទប់ទឹកសម្រាប់ងាយស្រួលដល់ឬថាភ្ញៀវទេសចរទាំងក្នុងស្រុកនិងក្រៅស្រុកគាត់មកជើញមកងាយស្រួលក្នុងការធម្មតាយើងតែមកយើងចេះហូបអីអញ្ចឹងយើងមានបន្ទោបងអញ្ចឹងបើមានអញ្ចឹងវាងាយស្រួលក្នុងការពួកគេហើយវារក្សាបរិស្ថានយើងស្អាតទៀតអាចមានបណ្ដាលមានផលប៉ះពាល់នឹងការពិបាកហើយអាចនឹងប៉ះពាល់ដល់បរិស្ថានដូចប្រោះអញ្ចឹងគាត់កន្លែងខ្លះគាត់ស្រួលងាយស្រួលនឹងបត់ជើងហើយក៏ដើរបត់ជើងពៀវវាពេះការអញ្ចឹងហើយសម្រាប់ស្រីគឺមានការពិបាកខ្លាំងចា៎ខ្ញុំគិតថាវាមានផលវិបាកច្រើនដោយសារនៅទីនេះកន្លែងដើរលេងមានទាំងភ្ញៀវជាតិភ្ញៀវអន្តរជាតិដល់ពេលយើងខ្វះបន្ទប់ទឹកធ្វើឲ្យមានការពិបាកចំពោះការបន្ទោបង់ដោយសារការបន្ទោបង់ពេលខ្លះវាអាចភ្លាមពេកអញ្ចឹងសូមសំណូមពរឲ្យមានបន្ទប់ទឹកឲ្យច្រើនជាងនេះខ្ញុំសំណូមពរឲ្យខាងអាញាធរហ្នឹងក៏រៀបចំបន្ទប់ទឹកបន្ថែមដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងងាយស្រួលក្នុងការប្រើប្រាស់តាមកន្លែងតាមជ្រុងឬគៀនកន្លែងងាយស្រួលកុំឲ្យពិបាកវាឆ្ងាយពេកក្នុងការធ្វើដំណើរទៅដល់កន្លែងបន្ទប់ទឹកវាពិបាកបាទវាឆ្ងាយអញ្ចឹងបើអាចរៀបចំបានខ្ញុំរៀបចំបន្ថែមនៅកន្លែងជ្រុងគៀនពីម្ខាងទៅម្ខាងវាងាយស្រួលក្នុងការទៅកន្លែងបន្ទប់ទឹកហ្នឹងបាទហេតុនេះបើមើលតាមសភាពជាក់ស្ដែងនៅទិដ្ឋភាពនៅខាងមុខព្រះបរមរាជវាំងបើសិនជាពួកគាត់ចង់ចូលបន្ទប់ទឹកនោះប្រហែលជាត្រូវចំណាយពេលវេលាឆ្ងាយដែរដើរទៅពីមុខព្រះបរមរាជវាំងនេះទៅដល់ក្បែរសាលមហោស្រពចតុមុខមានបន្ទប់ទឹកមួយដែលធំទូលាយឆ្វេះត្បិតតែបម្រើសេវាកម្មបានគ្រប់គ្រាន់ក៏ពិតមែនក៏ប៉ុន្តែហាក់ដូចជានៅឆ្ងាយមួយទៀតអាច
ធ្វើដំណើរទៅកាន់វាលព្រះមេនក៏មានបន្ទប់ទឹកដែរប៉ុន្តែបន្ទប់ទឹកទីនោះហាក់បីដូចជាមានសភាពទូចបន្តិចដែលធ្វើពួកគាត់ពិបាកក្នុងការរងចាំដែរហើយនេះបើបង្កើននៅបន្ទប់ទឹកបន្ថែមទៀតជឿថាពួកគាត់ងាយស្រួលនៅក្នុងការស្វែងរកក៏ដូចជាមិនចំណាយពេលវេលាច្រើនសម្រាប់ដើរទៅកាន់ទីតាំងបន្ទប់ទឹកនោះនៅក្នុងជាមួយគ្នានោះដែរបងប្អូនជាពលរដ្ឋមួយចំនួនជាពិសេសអ្នកដែលនៅរាជធានីភ្នំពេញដែលធ្លាប់ដើរលេងនៅក្នុងមុខព្រះបរមរាជវាំងនេះពួកគាត់បានដឹងច្បាស់ថាមានបន្ទប់ទឹកប៉ុន្តែពួកគាត់ក៏បានសំណូមពរផងដែរថាសម្រាប់ការដាក់សញ្ញាស្លាកសញ្ញាក៏ដូចជាសញ្ញាមុខព្រួញដើម្បីតម្រង់ទៅកាន់ទិសដៅនៃបន្ទប់ទឹកនោះគឺជារឿងសំខាន់មួយការដើរលេងកម្សាន្តនៅមុខព្រះបរមរាជវាំងនេះសម្រាប់ប្រជាពលរដ្ឋដែលមកពីចម្ងាយភ្ញៀវទេសចរដែលមកពីក្រៅប្រទេសឬមួយក៏បងប្អូនប្រជាពលរដ្ឋដែលមិនធ្លាប់មកទីនេះអាចមិនដឹងថាគ្មានបន្ទប់ទឹកទេនៅទីនេះដូច្នេះការដាក់សញ្ញាមុខព្រួញតម្រង់ទៅកាន់បន្ទប់ទឹកនោះក៏ជារឿងមួយដ៏ល្អសម្រាប់ជាការដំណោះស្រាយឲ្យពួកគាត់អស់កង្វល់រឿងបញ្ហាបន្ទប់ទឹកនេះដែរខ្ញុំអោមប៊ុនធឿន BTV ធ្វើសេចក្តីរាយការណ៍ពីមុខព្រះបរមរាជវាំង